ជំរាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាបាទហ្នឹងហើយថ្ងៃនេះគឺនាំបងប្អូនមកលេងនៅវាលស្រែបងប្អូននេះហើយឥឡូវនេះគឺមានកម្មវិធីហូបចុកតិចតួចបងប្អូនអើយនេះមានអីនេះចាប់ដើមមុំមុំហ្នឹងហើយមានបងប្អូនមកពីកំពង់សោមហ្នឹងហើយមកនេះគឺសាច់ខ្លែមនេះមានសិតតែគ្រឿងអាំងបងប្អូនមានដូចជាមាន់អាំងទាអាំងមានឆ្អឹងជំនីគោហើយនឹងហុកច្រាំជាមួយម្ជូរសាំងបងប្អូនគឺឆ្ងាញ់មែនតើបងប្អូនអើយនេះបងប្អូននេះមនុស្សនៅជុំវិញនេះគឺច្រើនមែនតើបងប្អូននេះដាក់ជាមួយនឹងកែនស្បឺបងប្អូនកែនស្បឺចាក់ចាក់អើមើលមើលមើលមេឃមើលផ្កាយមើលភ្លើងគឺមានអារម្មណ៍ហែគូក្បាលមានអារម្មណ៍សប្បាយទេបងប្អូននេះយូរជួបជុំគ្នាម្ដងអញ្ចឹងណាដាក់ចាក់ចាក់អញ្ចឹងទៅហើយមេឃលេឡំនឹងធរកាសនឹងមេឃចាក់ចាក់អីទៅត្រូវបងប្អូននេះតោហ្នឹងបងប្អូនអើយនេះដាក់ជាមួយនឹងធុងបាសលឺលហឹមលហឹមទៀតគឺដបេះតែម្ដងបងប្អូនអើយហើយអាយើងយូរយូរជួបជុំគ្នាម្ដងនេះមានសាច់ប៉ុណ្ណឹងមានសាច់អាំងចាំងជនីគោអាំងសាច់គោអាំងហ្នឹងឯទាហ្នឹងបងប្អូនទាមួនអាំងដាក់ទៅជាតិហ្មងអាំងវាទៅខ្មុំឯហើយការជួបជុំឯងមិនងាយមានការជួបជុំអញ្ចឹងទេបងប្អូនអើយមានឪពុកម្ដាយគាត់នាំគាត់គាត់មកហូបអីដែរអញ្ចឹងហើយគាត់លំហែគូក្បាលលំហែអារម្មណ៍គាត់ដែរអញ្ចឹងណាបងប្អូនណាហើយខ្ញុំអឺអត់ចេះផឹកទេបងប្អូនអើយបានអាត្រឹមថតវីដេអូនេះ បានមកកំប៉ុងពីកំប៉ុងនេះហ្នឹងហើយការជួបជុំនេះមិនងាយមានហ្នឹងបងយូរជួបជុំម្ដងដាក់រ៉ូមែនទិកជាក់ជាក់ហ្នឹងទៅហើយវាស្រែមើលមេឃមើលផ្កាយហ្នឹងទៅបងប្អូនម៉ោងមកនេះពងអាជាក់បងប្អូនហើយដាក់ក្បាលមីក្រូដាក់បាសដាក់អីច្រៀងលេងតាលេងបងប្អូនណាមើលថ្ងៃរំលេចហើយវីដេអូនេះมันមានអីច្រើនទេបងប្អូនណាគាត់ថតទុកពីអនុស្សាវរីយ៍គាត់មើលលេងមើលលេងលេងនឹកឃើញអីជាក់ជាក់អីមើលវីដេអូនឹងលេងហ្នឹងបងប្អូនណាអូដាក់ឲ្យញាប់មាត់យកកហ្នឹងហើយអរគុណបងប្អូនដែលបានតាមដាននៃវីដេអូនេះបងប្អូនអរគុណច្រើនជម្រាបលា។